بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا ورسولنا محمد مبعوث رحمة للعالمين وعلى آله وصحبه أجمعين ومن تبعهم بإحسان إلى يوم الدين وسلم تسليما كثيرا أما بعد ربنا إننا سمعنا مناديا ينادي للإيمان أن آمنوا بربكم فآمنا ربنا فاغفر لنا ذنوبنا وكفر عنا سيئاتنا وتوفنا مع الأبرار على الله توكلنا ربنا افتح بيننا وبين قومنا بالحق وأنت خير الفاتحين قال رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقهوا قولي បងប្អូនសាសនិកឥស្លាមទាំងអស់អស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូអលហាំឌូលីឡាទាំងដំបូងបំផុតយើងទាំងអស់គ្នានាំគ្នាស្ទុគរអរគុណចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាដែលការជំនួយពីអ៊ីណាយាទីឡាអំពីអល់ឡោះ Subhanahu wa ta'ala បានយើងទាំងអស់គ្នាមកកាន់នៅក្នុងអាកាមឥស្លាមនេះជាការចងអល់បង្ហាញនេះការហ៊ីដាយាមួយដ៏ធំធេងបំផុតសម្រាប់យើងដែលជាមនុស្សដែលមានភពសំណាងអល់ឡោះ Ta'ala បានហ៊ីដាយាមកចំពោះយើងហើយដូចថ្ងៃនេះថ្ងៃនេះចំណងជើងដែលគណៈកម្មការបានរៀបចំឲ្យខ្ញុំនិយាយហើយជាការពេញចិត្តរបស់ខ្ញុំដែរគឺនិយាយអំពីអ៊ីស្លាមគឺជាសាសនាមួយដែលគ្រប់វងជនទាំងអស់តើថាបានន័យថាអ៊ីស្លាមជាអាហ្កាមអល់ឡោះស៊ុបហានតាឡាបានបញ្ចុះមកគឺក្នុងលក្ខណៈគ្រប់រៀបចំនៃការរស់នៅរបស់មនុស្សនៅលើផែនដីនេះដូច្នេះមុននឹងខ្ញុំចាប់ដើមចង់និយាយអំពីអ៊ីស្លាមអ្វីទៅហៅថាអ៊ីស្លាមដែលរៀបចំនៃការរស់នៅរបស់មនុស្សយើងគ្រប់សកលតិសៈគ្រប់សម័យកាលគ្រប់តំបន់គ្រប់ពេលគ្រប់វេលាដោយមិនមានការរើសអើងពូជសាសន៍ជំនឿជាតិឬក៏លក្ខណៈឋានៈវណ្ណៈឡើយគឺនរណាម្នាក់ក៏មានសិទ្ធិអាចទទួលនៅលៀបសក្ការៈអ៊ីស្លាមនេះបានដែរហើយដូច្នេះខ្ញុំចង់បញ្ជាក់ដល់បងប្អូនសាសនាឥស្លាមយើងមួយចំនួនដែលមិនទាន់បានស៊ីជម្រៅឲ្យបានច្បាស់លាស់អ្វីទៅដែលហៅថាអ៊ីស្លាមដ៏ពិតប្រាកដមុនអំពីឈានដល់ខ្ញុំនឹងធ្វើការបកស្រាយអំពីអ៊ីស្លាមគឺជាសាសនាមួយដែលមានគ្រប់វងចរទាំងអស់មិនថានៅវិស័យអ្វីមួយគឺអ៊ីស្លាមមានការបង្ហាត់បង្រៀនដល់សិស្សនិកដែលកាន់សាសនាអ៊ីស្លាមទាំងអស់ចឹងទី1ទៅយើងទៅថាម៉ាហូវលអ៊ីស្លាមវ៉ាប៊ីម៉ាដាយូមីនុលមូស្លីមីនអ្វីទៅហៅថាអ៊ីស្លាមតើនឹងអ្វីដែលអ៊ីស្លាមបានជំនឿនោះដូច្នេះទី1យើងចង់ប្រាប់ថាអ៊ីស្លាមបានន័យថាយើងប្រគល់ខ្លួនចំពោះអល់ឡោះ
ជាមួយនឹងអរំតូនគោរពប្រណិប័តគ្រប់យ៉ាងដែលអល់ឡោះតាឡាបានដាក់កំណត់មកលើសាសនាអ៊ីស្លាមនោះអញ្ចឹងយើងគ្រប់ប្រណិប័តយើងបកគលការងារបកគលអ្វីអ្វីទាំងអស់របស់ការងាររបស់យើងនៅលើការរស់នៅរបស់យើងប្រចាំថ្ងៃឬក៏ការរស់នៅរបស់យើងដើម្បីថ្ងៃអនាគតគឺទាំងអស់នោះឯងគឺដើម្បីអល់ឡោះដើម្បីអល់ឡោះតាឡាវលអ៊ីងគីយ៉ាឌូលាហ៊ូប៊ីតអះជាមួយនឹងគោរពប្រណិប័តចំពោះត្រង់តែមួយគត់ហើយព្រមជាមួយនឹងដកចេញទាំងអស់នៅទង្វើដែលឈីរិកចំពោះអល់ឡោះស៊ុបហានាហូវតាឡាយ៉ាដូចជាអល់ឡោះតាឡាបានហ្វឺម៉ានថាគុលអ៊ីនណាសូឡាទីវ៉ានូស៊ូគីវ៉ាម៉ាហ្យាយ៉ាវ៉ាម៉ាម៉ាទីលីឡាហ៊ីរ៉ាប់ប៊ីលអាឡាមីនមានន័យថាអល់ឡោះតាឡាបានប្រាប់ថាគុលអូមូហាំម៉ាត់ចូលឯងមានប្រសាសន៍ទៅប្រាប់ដល់អ៊ុមម៉ាត់របស់នរឯងថាពិតប្រាកដណាស់ការសំយ៉ាងរបស់ខ្ញុំឲ្យយើងទាំងអស់គ្នាទទួលដឹងទទួលព្រមថាការសំយ៉ាងរបស់យើងអ៊ីបាដាសូឡាះរបស់យើងហើយនឹងការបរិច្ចាគធ្វើគូរបានឬមួយក៏ធ្វើប៉ុនហាជីនឹងការរស់នៅរបស់យើងនឹងការស្លាប់របស់យើងលីឡាហ៊ីរ៉ាប៊ីលអាឡាមីនគឺដើម្បីអល់ឡោះតាឡាទាំងអស់អានឹងហៅថាអ៊ីស្លាមចឹងការរស់នៅរបស់យើងលើផែនដីការសំយ៉ាងរបស់យើងការអ៊ីបាដាតរបស់យើងអ្វីផ្សេងផ្សេងទាំងអស់ហ្នឹងគឺយើងធ្វើដើម្បីអល់ឡោះស៊ុបហានាហូវតាឡាយ៉ាពេលណាយើងនៅក្នុងការនិយមនៃអ៊ីស្លាមពេលណាយើងធ្វើដើម្បីនរណាម្នាក់ផ្សេងអំពីអល់ឡោះតាឡាគេឲ្យឈ្មោះថាឈីរិកចឹងហើយបាននៅក្នុងនិយមនៃអ៊ីស្លាមថាវលបារាអតូមីណាឈីរវ៉ាអះលេហើយយើងត្រូវតែដកចេញអស់នៃការសែបគប់ហ៊ុនជាមួយនឹងវត្ថុផ្សេងបង្កើតឋានៈវត្ថុផ្សេងឈ្មោះអល់ឡោះតាឡាចឹងអ៊ីស្លាមវាអត់មានទេនឹងបានន័យថាអ្វីអ្វីគ្រប់យ៉ាងគឺដើម្បីអល់ឡោះរ៉ាប៊ុលអាឡាមីនតែមួយអ្នកគត់អានឹងចំណុចដែលខ្ញុំចង់ប្រាប់ដល់បងប្អូនសាសនាអ៊ីស្លាមយើងឲ្យបានជ្រាបហើយអ៊ីស្លាមនេះទៀតអ្នកដែលនាំអ៊ីស្លាមនៃចុងក្រោយទៅថត់ដឹងថាអ៊ីស្លាមអាកាមអល់ឡោះដែលអល់ឡោះតាអាឡាបានប្រទានឈ្មោះអ៊ីស្លាមតាំងផ្ដើមពីនប៊ីអាដាមអាឡៃសាឡាតុសាឡាមរហូតដល់នប៊ីមូហាំម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមចឹងទាំងអស់ហ្នឹងគឺសាសនាអ៊ីស្លាមតែមួយគោលជំនឿអល់ឡោះតាឡាតែមួយគត់ក៏ប៉ុន្តែឈរអិអាច្បាប់នៃការអនុវត្តផ្នែកខាងហុកមផាច្បាប់ហ្វេកោះអីផ្សេងផ្សេងហ្នឹងគឺវាផ្លែកផ្លែកខុសពីគ្នាពីនប៊ីមួយទៅនប៊ីមួយក៏ប៉ុន្តែសម្រាប់គោលជំនឿអាគីដារបស់យើងគឺសម្រាប់អល់ឡោះតាឡាតែមួយអ្នកគត់អញ្ចឹងអ៊ីស្លាមនេះអ្នកដែលនាំមកបន្ទាប់ពីដែលអល់ឡោះតាឡាបានបញ្ជូននប៊ីមូសាមកឲ្យបនីអ៊ីស្រាអែលពួកយ៉ាហូឌីនៅនប៊ីអ៊ីសាដែលមកបញ្ជាក់បន្ថែមនិងដឹកនាំបន្ថែមបន្តវេនពីនប៊ីមូសាអាឡៃសាឡាតុវសាឡាមចឹងនាំមកអ៊ីស្លាមហើយនប៊ីចុងក្រោយបន្ទាប់ពីនប៊ីអ៊ីសាជាង500ឆ្នាំចន្លោះហ្នឹងគឺអល់ឡោះតាឡាបានបញ្ជូនសាវកម្នាក់ទៀតគឺនប៊ីមូហាំម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមដែលឈ្មោះថាមូហាំម៉ាត់
ដែលនាំមកនៅសាសនាអ៊ីស្លាមនេះឯងហើយផ្ដើមចាប់ផ្ដើមនៃសាសនាអ៊ីស្លាមនេះសតវត្សមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាមនេះគឺនៅក្នុងសតវត្សទី7គ្រិស្តសករាជសតវត្សទី7គ្រិស្តសករាជដោយមានម៉ាឡាអ៊ីកាត់ជីប្រអ៊ីលដែលថាម៉ាឡាអ៊ីកាត់ឬចង់យំនេះថាខ្មែរយើងជាទេវតាឬជាអ្នកនាំសារអំពីអល់ឡោះភ្ជូនមកសាវករបស់ទ្រង់នៅលើផែនដីនេះគឺមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមចឹងជីប្រអ៊ីលអាឡៃសាឡាទូវ៉ាសាឡាមនាំសារអំពីអល់ឡោះអ្វីដែលអល់ឡោះតាឡាចង់ប្រាប់មកដល់មនុស្សអ្វីដែលអល់ឡោះតាឡាកាលចង់ដាក់បទបញ្ជាមកលើមនុស្សលោកគឺតាមរយៈជីប្រអ៊ីលនាំវ៉ាហីមកឲ្យណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមដើម្បីបញ្ជាក់ប្រាប់ដល់បណ្ដាមនុស្សទូទៅចឹងជីប្រអ៊ីលក៏បាននាំសារគ្រប់យ៉ាងអ្វីដែលអល់ឡោះតាឡាបានចង់ប្រាប់មកដល់មនុស្សលោកមកអោយដែលមានឈ្មោះថាមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាមផ្ដើមកើតជារ៉ាសូលអាយុរបស់គាត់41ឆ្នាំនៅពេលដែលមូហាម៉ាត់មានអាយុ41ឆ្នាំនៅពេលនោះក៏បានទទួលការវ៉ាហ៊ីវ៉ាហ៊ីអំពីអល់ឡោះតាឡាទទួលអល់កុរអាននិងកើតជារ៉ាសូលនៅពេលនោះមូហាម៉ាត់ចាប់ផ្ដើមទទួលសារអំពីអល់ឡោះតាឡាក្នុងរយៈពេល23ឆ្នាំ23ឆ្នាំនៅទីក្រុងមក្កា13ឆ្នាំនិងនៅទីក្រុងម៉ាឌីណាចំនួន10ឆ្នាំសរុបទាំងអស់23ឆ្នាំក្នុងអំឡុងពេលដែលមូហាម៉ាត់បានទទួលសារអំពីអល់ឡោះតាឡាដើម្បីផ្សព្វផ្សាយជូនដល់បណ្ដាមនុស្សលោកទូទៅនឹងដែលគេហៅថាដែលអ៊ីស្លាមទទួលកាន់តាមនេះសពថ្ងៃនេះហើយនៅពេលនោះដែលសារអំពីអល់ឡោះតាអាឡាដែលជីប្រអ៊ីលបាននាំមកជូនមូហាម៉ាត់នោះគឺគេឲ្យឈ្មោះថាអល់កុរអានអល់កុរអានគឺជាសារជីប្រសារអល់ឡោះដែលបញ្ជូនមកតាមរយៈម្លាយកាត់ជីប្រអ៊ីលដែលនាំមកហើយនោះគឺជាសម្ដីដ៏អតិភិបដ៏អស្ចារ្យបំផុតនៅក្នុងសាសនាអ៊ីស្លាមហើយអ្នកអ៊ីស្លាមទាំងអស់អ្នកអ៊ីស្លាមទាំងអស់ត្រូវតែមានជំនឿជឿជាក់លើមូហាម៉ាត់ជាមួយនឹងអល់កុរអានជាមួយនឹងអល់កុរអានដែលជាសម្ដីអល់ឡោះដែលនឹងមានសពថ្ងៃនៅដៃអ្នកអ៊ីស្លាមទាំងអស់ទៅតាមមីស្ជីតឬតាមផ្ទះដែលយកមកអានមកសូត្រធ្វើជាហារាគម្ពីរដ៏សំខាន់បំផុតនៅក្នុងសាសនាអ៊ីស្លាមដែលយើងចង់សម្ដែងយ៉ាងក្តីចាំថ្វាយបង្គំទៅចំពោះអល់ឡោះតាឡាជាម្ចាស់ហ្នឹងចាំបាច់ទៅរៀនសូត្រគម្ពីរអល់កុរអានដែលសូរ៉ាដែលចាំបាច់សូត្រក្នុងថ្វាយបង្គំដូចជាសូរ៉ាហ្វាទីហាអលហាំឌុលឡាហិរ៉ាប់បិលអាឡាមីនអរ៉ាហ្មានិរ៉ាហ៊ីមរហូតដល់ចប់នេះគ្រប់រូបអ្នកអ៊ីស្លាមត្រូវចាំបាច់ទៅរៀនទន្ទិញឲ្យចាំនៅសូរ៉ាហ្នឹងពោះនេះអារ៉ាក្នុងមាគីអល់ឡោះតាឡាដែលគេចាំបាច់ចំពោះសាសនាអ៊ីស្លាមទាំងអស់ត្រូវរៀននៅថាសូរ៉ាដ៏សំខាន់មួយនេះហើយក៏ដូច្នោះដែរអ៊ីស្លាមពេលដែលបានដឹងថាមូស្លីមទាំងអស់ដែលជឿនឹងទទួលស្គាល់ថាអល់កុរអានគឺជាសម្ដីអល់ឡោះអល់កុរអានគឺជាសារដែលអល់ឡោះតាឡាបានបញ្ចុះមកតាមរយៈជីប្រអ៊ីលមកឲ្យណាប៊ីមូហាម៉ាត់ហើយក៏ជាច្បាប់ដែលមិនអាចមានការកែប្រែបដូរពីសម័យដើមមកសម័យនេះផ្សេងសម័យដើមផ្សេងអត់មានទេគឺសម័យណាប៊ីមូហាម៉ាត់យ៉ាងណាគឺនៅសម័យយើងដូច្នោះដែរមិនមានការកែប្រែទេបងប្អូនមូស្លីមីន
នរួមជាតិសាសនិកអ៊ីស្លាមអស់ជាទីគោរពរាប់អាននៅក្នុងនេះនៅក្នុងលក្ខណៈដ៏សំខាន់នេះអាកីដាគោលជំនឿចំពោះអ៊ីស្លាមរបស់យើងដូច្នេះហើយអ៊ីស្លាមបានចងក្រងសម្រាប់អ្នកដែលចង់ក្លាយជាអ៊ីស្លាមគឺមាន5សសរគ្រឹះដ៏សំខាន់ដើម្បីចងក្រងក្លាយជាបុគ្គលជាអ៊ីស្លាមត្រូវចងក្រងត្រូវទទួលស្គាល់ត្រូវជឿជាក់នៅលើមូលដ្ឋានគ្រឹះ5ដ៏សំខាន់សម្រាប់អ្នកអ៊ីស្លាមយ៉ាទី1គឺកាលីម៉ាshahada la ilaha illallah muhammad rasulullah នឹងទី1ទី2 as-salah ទី3 az-zakah ទី4 as-sawm ទី5 al-hajj ចឹងទាំង5មូលដ្ឋានគ្រឹះដ៏សំខាន់នៅក្នុងសាសនាអ៊ីស្លាមនេះចាំបាច់អ្នកសាសនិកអ៊ីស្លាមដែលខ្លាចខ្លួនជាអ៊ីស្លាមហើយចាំបាច់ត្រូវអនុវត្តនៅគោលការណ៍នៅមូលដ្ឋានគ្រឹះទាំង5នេះយ៉ាអញ្ចឹងខ្ញុំសង្ខេបព្រោះចំណងជើងដែលយើងនិយាយចង់អំពីអ៊ីស្លាមអញ្ចឹងខ្ញុំគ្រាន់តែសង្ខេបជូនដល់បងប្អូនជូនជាបឲ្យច្បាស់លាស់ថាទី1កលម៉ាស់ shahada la ilaha illallah អញ្ចឹងគ្រប់រូបអ្នកអ៊ីស្លាមចង់ក្លាយខ្លួនជាអ៊ីស្លាមដល់ត្រឹមត្រូវដល់ពិតប្រាកដតលតែទទួលស្គាល់តលតែទទួលព្រមថា la ilaha illallahគ្មានទេម្ចាស់ផ្សេងដែលយើងស័កសមនឹងគោរពមានតែអល់ឡោះតែមួយគត់តែមួយគត់អល់ឡោះដែលយើងនឹងគោរពដែលយើងសុំឲ្យជួយដែលយើងបន់ស្រន់ដែលយើងហៅថាគ្រប់បែបយ៉ាងយើងសំពះយើងគោរពទាំងអស់ហ្នឹងគឺអល់ឡោះតាឡាតែមួយយាការគោរពបញ្ញត្តិរបស់យើងគឺអល់ឡោះតាឡាតែមួយគត់ប្រសិនបើយើងនឹងមានជឿ2 3ហ៎ជឿដូនតាផងជឿទៅទេវតាម្លាយកាត់ផងជឿទៅមូហាំម៉ាត់ផងអាហ្នឹងគឺគេហៅថាឈីរិកពួកឯងទៅបីថាមូហាម៉ាត់ជាសាវករបស់អល់ឡោះក៏ប៉ុន្តែมันអាចយើងសុំអ្វីៗពីមូហាម៉ាត់បានទេចង់បានលើកដៃបួងសួងសុំគឺអល់ឡោះតាឡាតែមួយអង្គតែមួយអ្នកគត់ដែលយើងទៅសុំអល់ឡោះតាឡាអល់ឡោះអក្បរចឹងថាអាកីដាអ៊ីស្លាមអ្នកអ៊ីស្លាមនេះគឺហៅថាគោលការណ៍កំណត់គោលជំហរដល់នឹងដល់ច្បាស់លាស់มันអាចអ្នកឯងហារេឬក៏ការគោលជំនឿរបស់យើងមានការហៅថារេអញ្ចឹងពីអល់ឡោះតាឡាគេឲ្យមកឈីរិកនឹងអល់ឡោះតាឡាពេលណាឈីរិកអល់ឡោះតាឡាអត់ទទួលយកទេរាល់សកម្មភាពរបស់បុគ្គលនឹងទោះបីគេជឿនឹងអល់ឡោះតាឡាហើយក៏ដោយជឿនឹងនប៊ីមូហាម៉ាត់ហើយក៏ដោយប្រសិនបើគេមានអំពើឈីរិកនេះបានន័យថាអល់ឡោះតាឡាទ្រង់មិនទទួលយកទេពីបុគ្គលនោះណាហ្នឹងទី1ត្រូវអាចត្រូវបានបដិសេធចោលទាំងស្រុងអំពីម្ចាស់ផ្សេងមានតែអល់ឡោះតែមួយគត់ដែលយើងស័កសមនឹងគោរពដែលយើងស័កសមនឹងសុំឲ្យជួយដែលយើងស័កសមនឹងធ្វើគ្រប់បូជាចំពោះទ្រង់តែមួយអង្គគត់ហើយទី2កាលីម៉ាMuhammad Rasulullah Muhammadur Rasulullah ណាទី1ទទួលស្គាល់អល់ឡោះជាម្ចាស់និងស្រានចាល់គ្រប់ម្ចាស់ផ្សេងពីអល់ឡោះហើយទី2ទទួលស្គាល់ថាមូហាម៉ាត់គឺជាសាវករបស់អល់ឡោះដែលជារ៉សូលរបស់អល់ឡោះអ្នកនាំសារពីអល់ឡោះនាំសាសនាពិតប្រាកដសាសនាអ៊ីស្លាមនេះមកឲ្យអ្នកឯងអញ្ចឹងត្រូវអនុវត្តតាមមូហាម៉ាត់ Rasulullah ថាយើងណាទទួលស្គាល់និងឡើងស័ក្តិថានប៊ីមូហាម៉ាត់ជារ៉ាសូលរបស់អល់ឡោះតាអាឡាអ្នកនាំសារពីអល់ឡោះចឹងគ្រប់ទាំងសកម្មភាពយើងអ៊ីម៉ានជឿនឹងអល់ឡោះយើងអ៊ីបាដាតយើងធ្វើសកម្មភាពទង្វើរបស់យើងចំពោះអល់ឡោះក៏ប៉ុន្តែចាំបាច់ទៅឆ្លងកាត់ការធ្វើរបស់យើងនឹងឲ្យដូចនៅគំរូរបស់មូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំព
ពីព្រះនបីមូហាម៉ាត់សល្លោះអាឡៃវ៉ាសាឡាំជាគំរូសម្រាប់មនុស្សទាំងអស់អស់អ្នកដែលកាន់សាសនាអ៊ីស្លាមគំរូចង់សម្ហាយ៉ាងចង់បួសចង់សាកាត់ចង់ធ្វើហាជីនិងចង់ហៅថាធ្វើអ្វីដែលពាក់ព័ន្ធនឹងអ៊ីបាដាតចាំបាច់ត្រូវពាក់ព័ន្ធនឹងអ៊ីបាដាតចំពោះអល់ឡោះតាអាឡាចាំបាច់ត្រូវមើលតាមគំរូមូហាម៉ាត់សល្លោះអាឡៃវ៉ាសាឡាំជាងការសឡាត់របស់យើងយ៉ាងណារុកុនទី2បានថាគោលមូលដ្ឋានគ្រឹះទី2គឺសឡាត់សម្ហាយ៉ាងអញ្ចឹងការសម្ហាយ៉ាងរបស់យើង5ពេលមួយថ្ងៃមួយយប់នេះអល់កូរ៉ានុលគារីមិនបានបញ្ជាក់យើងទេអំពីថាយើងសម្ហាយ៉ាងសុហូតប្រមាណរកអាតអាសាតប្រមាណរកអាតស៊ូបូប្រមាណរកអាតមិនបានបញ្ជាក់ប្រាប់យើងទេក៏ប៉ុន្តែអ្នកណានេះបានបញ្ជាក់ប្រាប់យើងគឺមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំថាឲ្យយើងសម្ហាយ៉ាងសុហូតមាន4រកអាតសម្ហាយ៉ាងអាសាត4រកអាតសម្ហាយ៉ាងអ៊ីសា4រកអាតសម្ហាយ៉ាងស៊ូបូ3រកអាតសម្ហាយ៉ាងមាក្រាប3រកអាតនេះអ្នកណានេះបង្រៀនអ្នកប្រាប់គឺនបីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចឹងគោបំណងធំដែលអល់ឡោះតាឡាឲ្យយើងទទួលស្គាល់នៃមូលដ្ឋានទី1ដែលហៅរឹសកែវទី1ដែលយើងទទួលស្គាល់ថាឡាអ៊ីឡាហ៍អិលឡោះមូហាម៉ាត់រ៉ាស៊ូលឡោះចឹងការដែលយើងធ្វើសពថ្ងៃគឺទៅតាមមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចឹងសំយ៉ាងរបស់យើងត្រូវមើលគំរូនបីឡាមើលគំរូនបីធ្វើយ៉ាងម៉េចណាបីធ្វើឲ្យយើងធ្វើអីខ្លះណាបីសំយ៉ាងសូត្រអីបន្ទាប់ពីហ្វាទីហាហើយនបីសូត្រអីសូរ៉ះនេះសូរ៉ះនោះឃើញទេចឹងរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំធ្វើគំរូដូចជាអល់ឡោះតាឡាបានប្រាប់ថាវមាអាតាគុមរ៉ាស៊ូលហ្វខូឌូវមាណហាគុមអានហ៊ូហ្វាន់តាហ៊ូអវ័យរលទាំងឡាយណាដែលនបីមូហាម៉ាត់បាននាំមកជូនឯងធ្វើតាមទៅហើយនៅរលប្រកាអវ័យទាំងឡាយណាដែលនបីមូហាម៉ាត់បានហាមឃាត់ឬនឹងឯងបោះបង់ចោលនេះជាគោលការណ៍មូលដ្ឋាននៅក្នុងសាសនាអ៊ីស្លាមរបស់យើងចឹងងាយណាស់បងប្អូនមូស្លីមីនទាំងអស់ហើយអ៊ីស្លាមប្រសិនបើយើងអនុវត្តទៅតាមគោលការណ៍ទៅតាមមាគ៌ាដ៏ពិតប្រាកដដែលនបីមូហាម៉ាត់នាំប្រាប់យើងអត់មានអវ័យគួរឲ្យអ៊ីខ្ទីឡាហ្វអត់មានអ្វីគួរឲ្យយើងខ្វែងយល់បល់គ្នាដែលយើងគេហៅថាមិនចុះសម្រុងនឹងគ្នាអ្នកនេះធ្វើអញ្ចឹងអ្នកនេះធ្វើអញ្ចឹងប៉ុន្តែទាំងអស់ហ្នឹងទៅយល់ថាយើងប្រហែលជាអាចថាយើងដើរតាមហាវ៉ាណាប់ស៊ូអ្នកនេះធ្វើតាមបំណងចង់របស់ខ្លួនធ្វើអញ្ចឹងអ្នកនេះជួនកាលដោយសារតែមូលហេតុរបស់ខ្លួនមិនសម្របតាមអ្វីដែលខ្លួនបានចេះមកពិតប្រកបជឿដើម្បីមុសលហាត់ផលប្រយោជន៍ផ្សេងអំពីនោះជួនកាលដើម្បីផលប្រយោជន៍ផ្សេងអំពីនេះចឹងអាចធ្វើឲ្យយើងទៀតឆ្ងាយពីមាគ៌ាដ៏ពិតប្រកបចឹងហើយបានរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់ថាឡាយូមីនូអាហាដូគុំឡាយូមីនូអាហាដូគុំហតតាយកូនហាវ៉ាហ៊ូតបអានលីម៉ាជីតូប៊ីហ៊ីអូកមកលអាឡៃសាឡាតវ៉ាសាឡាំមានន័យថារ៉ាស៊ូលឡោះសល្លឡោះអាឡៃប្រាប់ថាអ្នកឯងមិនមានអ៊ីម៉ានទេអ៊ីម៉ានមិនទាន់ត្រឹមត្រូវសម្ពុរណាគ្រប់គ្រាន់ទេលុះត្រាអ្នកឯងបង្កើតនៅហាវ៉ាណាប់ស៊ូតណ្ហាការណាហាវ៉ាណាប់ស៊ូរបស់អ្នកឯងដើរតាមគ្រប់យ៉ាងអ្វីដែលមូហាម៉ាត់បាននាំមកអ្វីដែលនប៊ីបានហាមនាំមកនៅក្នុងក្របខ័ណ្ឌមាគ៌ាដ៏ពិតប្រាកដគឺអល់អ៊ីស្លាមហើយបើសិនអ្នកឯងដើរតាមផ្សេងពីនោះចឹងអ្នកឯងមិនទាន់មានអ៊ីម៉ានដ៏ពិតប្រាកដនិងអ៊ីម៉ានដ៏ត្រឹមត្រូវទេចឹងចង់ឲ្យបានអ៊ីម៉ានរបស់យើងត្រឹមត្រូវសម្ពុរណាត្រឹមត្រូវដែលរ៉ាស៊ូលឡោះសល្លឡោះហ្វាសាឡាមបញ្ជាក់ដល់យើងនេះគឺយើងត្រូវតែបង្កើតកុំបង្កបញ្ហាឲ្យយើងនឹងដើរតាមទេពីមាគីអល់ឡោះដែលជាអល់កុរអានហើយនឹងស៊ុនណះរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលសាមូលដ្ឋាននៅក្នុងហ្នឹងគឺ
តការស្គាល់របស់យើងនិយមនេះរបស់យើងគឺឲ្យយើងអ៊ីស្ទីស្លាមូលីឡាឲ្យយើងបកគលអ្វីគ្រប់យ៉ាងដើម្បីអល់ឡោះតាឡាហើយយើងត្រូវគោរពរំទោនអោនគោរពទៅអត្តពលអល់ឡោះហើយទៅដកខ្លួនទាំងអស់អំពីការដែលឈីរិកជាមួយនឹងអល់ឡោះស៊ូបហានាហ៊ូវតាឡានេះហើយគឺរឿងសំខាន់ហើយដូចជាចេញ zakat ក៏ដូចដែរនប៊ីប្រាប់ចេញ zakat ធ្វើម៉េចដូចជាបួសក្នុងខែរ៉ម៉ាដាននប៊ីពេលឲ្យបួសធ្វើយ៉ាងណាហ៎ត្រូវបួសធ្វើយ៉ាងម៉េចហើយយ៉ាងម៉េចអ៊ីនសាអល់ឡោះតាឡាយើងនឹងបន្តនៅវគ្គនឹងហលកោទី2ទៀតអ៊ីនសាអល់ឡោះដើម្បីពាក់ព័ន្ធនឹងអ្វីដែលជានិយមន័យសំខាន់នៅក្នុងអាកាមអ៊ីស្លាមរបស់យើងនេះយ៉ាសូមចាប់បាននេះអកូលកូលីហាដាស្តាហ្វរឡាលីលកុំអូហ្វអមរអ៊ីលឡោះអ៊ីនសាអល់ឡោះអ៊ីនឡោះបាសីលមីបាតវ៉សលឡោះមូហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉សសាហ្បីអ៊ិចម៉ាអ៊ីនវ៉សសាឡាមូអាឡៃគុំវ៉រ៉ហ្មាតុលឡោះវ៉បារកាតូ